up guys, welcome to my channel Demon Vlog. Okay, ឥឡូវខ្ញុំនៅអាងកាហ្វេផ្ទះខ្ញុំនៅខេត្តសៀមរាបដូចវីដេអូចាស់ខ្ញុំធ្លាប់ធ្វើម្ដងគឺខ្ញុំបកពពអំពើតែឥឡូវខ្ញុំនៅអាងកាហ្វេខ្ញុំលេងចាស់ម្ដងទៀតហើយឥឡូវនេះខ្ញុំថតវីដេអូនៅអាងកាហ្វេមើលហើយខ្ញុំជប់រែកខ្ញុំធ្វើឲ្យខ្ញុំនៅអាងកាហ្វេមើលឥឡូវនៅនេះធ្វើខាងក្រោមនេះហើយខ្ញុំមកខាងក្រោមឆ្វេងស្ដាំមានហ្នឹងណាចាំតែខ្ញុំធ្វើប្រែនៅអាងកាហ្វេមើលបងឥឡូវខ្ញុំដើរមកចំទៅឲ្យនុយស៊ីហើយចឹងអ្នកអរគ្នាឃើញហើយអ្នកខ្លាដឹងថាកាពើស៊ីអីគេដែរអ្នកខ្លាគិតថាស៊ីបាយកកអីចឹងណាតែកាពើក៏ប៉ិតស៊ីតើស៊ីបាត្រីស៊ីកដោស៊ីផ្សេងផ្សេងចឹងណាប្រភេទរបស់ឆ្អាបឆ្អាបហើយខាងនេះក៏មានដែរប៉ុន្តែស៊ីធំដែរតែខំល្មមដល់មកចូលពេទ្យអាក្រោមនេះក៏មានដែរអាទូចអាកត់លុយលុយមែនទេជាមួយនៅពីនៅអាផ្សេងផ្សេងគ្នាមែនទេចូលខ្ញុំចង់រកអាធំនឹងលោតចូលប្រែងវាលេងអូខេអញ្ចឹងវីដេអូចាស់ខ្ញុំមុនគេសនុំពោច្រើនមែនទេបើឲ្យប្រែងមួយកាហ្វេទៅអូខេឥឡូវថ្ងៃហ្នឹងខ្ញុំនឹងធ្វើឲ្យខ្ញុំចុះទៅលេងមួយវាបន្លាយមួយវាលេងប្រែងវាលេងហើយនឹងកោខ្នងខ្ញុំប៉ុណ្ណឹងតិចតួចទេវាដូចអាធំធំដែរវាកូនរាល់ឆ្នាំនេះហើយស្មានហ្នឹងវានៅលើកោអាខ្លះចុះទឹកអស់ហើយនៅក្នុងទឹកច្រាមមែនទេយើងមកដឹងនេះតែនៅក្នុងទឹកហ្នឹងច្រាមវាចុះទៅសម្លាំក្នុងបាតអាខ្លះតូចជាងគេក៏មានដែរឡើយយើងធ្វើអាធំហើយនេះអាខ្នេះអាធំអានេះ10ឆ្នាំហើយ10ឆ្នាំពី10ឆ្នាំក្នុងនេះមាន5 10ឆ្នាំក៏មានដែរហើយក្នុងទឹកគឺច្រាមមែនទេចុះវាចុះទៅក្នុងទឹកដើម្បីសង្ងំមានសង្ងំទេក្តៅនៅខាងទៅខាងលើក្តៅអញ្ចឹងអាខ្លាំងវានៅខាងលើតើអីទេអត់វាក្តៅចុះទៅត្រង់ទឹកឯងហើយធំធំមែនទេ zoom ឲ្យមើលនេះអូហាមមកទៀតនេះប៉ប់ជើងកាពើអត់មានដាតទេវាក្នុងរឿងនេះមានថ្មីមិនໃຫយទេថ្មីមើលឲ្យទៅអូខេឲ្យទៅមកធំធំផ្សេងទៀតតាវាខាងនេះអាងផ្សេងមួយទៀតទៅវាចុះទឹកអស់ហើយផ្សារខាងនេះក្តៅពេកចូលយើងធ្វើសំណាញ់ដើម្បីការពារវាទៀតការពារមិនការពារទេគេថាយើងកាត់បន្ថយក្តៅប្រាទឹកណាចឹងអ្នកណាបានអត់ដែរឃើញកាពើសោះហើយអ្នកណាអត់ដឹងថាគេចំកាពើមួយអីចឹងណាអាចសួរខ្ញុំខាងក្រោមអាចសួរខ្ញុំក្នុងខមមិនខាងក្រោមបានព្រោះខ្ញុំនៅមួយកាពើមួយជាតិហើយនៅស្ទើបតកតាជីវិតហើយហើយកាពើនៅខាងក្នុងខ្ញុំឃើញហើយអានេះកំផ្លាស់ទឹកយើងមើលឃើញដល់បាតហ្នឹងហើយសក់មេមេអាឈ្មោះឡើងលើគោកហើយហើយនិយាយទៅកាពើអ្នកខ្លះអត់ដឹងថាវាស៊ីអីចឹងណាចឹងខ្ញុំថតអាឡាទូចដល់មើលវិស្អកពើវិស៊ីបាត្រីបាត្រីប្រាបាត្រីចដោបាត្រីពួកអញ្ចឹងណាខែតែសបោកដោយើងទិញដោវាស៊ីហើយក៏ខ្ញុំមកវិញខ្ញុំចាំបានកពើវាស៊ីពោះចូលចិត្តមានចូលចិត្តស៊ីពោះរេដាក់ពោះវាស៊ីប្រសាតែពីមុនគឺវាសម្បូរមែនទេពោះគ្រប់ប្រភេទរបស់វាយ៉ាងតាក់គេធ្វើគេដាក់តាក់គេត្រីមកអញ្ចឹងណានៅតលេអញ្ចឹងវាបានចាស់មែនទេពីមុនស៊ីតែពោះទេហើយតែឥឡូវយើងរកពោះលេខបានហើយអញ្ចឹងមានត្រីចំទេក្បាលត្រីចំហ្នឹងមានតែក្រៃមានណាខ្ញុំចឡាំតទូចឡាំតទូចនៅក្រៅគឺធំមែនទេមកម៉ាត់ទេយត្រង់ទៅបើយើងប្រហែសអត់ការពារឬក៏យើងអត់ប្រយ័ត្នណាយើងអាចមានគ្រោះថ្នាក់គ្រប់ពេលវេលាហើយពួកខ្ញុំមិនដែរមានបញ្ហាអីទេខ្ញុំមានត្រូវប្រកាសពេលឲ្យយើងឡើងកពើគេឥឡូវអាងនេះ6ឆ្នាំអាងនេះ6ឆ្នាំហើយសក់កពើគួយបាពួកគួយបាគឺពួកអាអុចអុចពួកអុចនេះបារានគេហៅគួយបាអានេះសបោគួយបាច្រើនមែនទេសឹកឈូតឈូតតែឈូតឈូតចុះទៅវាខំ
cho nhóm prank ăn đằng ấy cho nhóm chọc tới lên mùi bùi chụp với khám nhé mắt ok lời dùng chọc từ cao ngọc này chân mình được khám cho làm đến mưa đây đi mùi chân mình đáy mùi đây chọc tới dưới đây phá lên mùi cho nhóm khám nhé mắt chân tạo nô cô này ốc này Prank vlog, rồi cả video này, play cho nhóm tiền. Ok, chấm video nó chào bye. Bye bye, peace out.